City and province ទីក្រុងនិងខេត្តភ្នំពេញកណ្ដាលកំពង់ស្ពឺកោះកុងព្រះសីហនុតាកែវកំពតកែបកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យកំពង់ចាមត្បូងឃ្មុំកំពង់ធំសៀមរាបឧដរមានជ័យព្រះវិហារព្រៃវែងស្វាយរៀងស្ទឹងត្រែងក្រចេះមណ្ឌលគិរីរតនគិរី City ទីក្រុង Province ខេត្ត Village ភូមិ District ស្រុក Commune ឃុំ State រដ្ឋ